លោកមេតបសូត្រវាសនាមកឲ្យបងប្អូនបាទត្រូវប៉ះជាមួយកីឡាករប្រេស៊ីលប្រិយមិត្តយើងបាទបើកីឡាករប្រេស៊ីលនេះតែងខ្លួនស្អាតណាប្រិយមិត្តក៏សក់បាទសក់អែមសក់មួយឆ្នូតនៅទៅកណ្ដាលបងប្អូនបាទកីឡាករប្រេស៊ីលសាក់កូឡូទៀតបាទជាមួយមើលលោកមេតបរបស់យើងបាទសូត្រវាសនាអាចយកឈ្នះទៅលើកីឡាករប្រេស៊ីលនេះបានឬយ៉ាងណាបាទសម្រាប់កីឡាករប្រេស៊ីលនេះអាចយកឈ្នះទៅលើលោកមេតបយើងបានឬយ៉ាងណាប្រិយមិត្តបាទបើជួយ share ឡើងបន្តកុំភ្លេចចុច Subscribe បើកសញ្ញារូបកណ្ដឹងនៅលើ YouTube Channel លីគុនខ្មែរក៏ដូចជាទស្សនាតាមរយៈ Page បាទ Page មេងលីគុនខ្មែរវ៉ាវនេះបាទកីឡាករប្រេស៊ីលបាទសក់ស្អាតណាបងប្អូនបាទលីងលីងនឹងខ្លាចតបែកទេបងប្អូននេះបាទលីងលីងនឹងសង្ស័យហ៎បាទម៉ងជាមឈុលបាទសម្រាប់បាទសូត្រវាសនាបាទមេតបរបស់យើងនេះអូកែងមុតណាបងប្អូនបាទសូត្រវាសនាបាទហើយនេះសក់ក្បាលលីងលីងនេះសង្ស័យហ៎បាទសង្ស័យមិនរួចទឹកមួយទេបើទៅបាទបើសក់ក្បាលលីងលីងអញ្ចឹងបើមានសក់ទៅមានសក់ជួយទប់នេះអត់ហងបាទសក់នៅតែមួយឆ្នូតដដាលបាទហើយសូត្រវាសនាមានកម្ពស់បខ្ពស់ជាងកីឡាករប្រេស៊ីលបងប្អូនបាទបើសូត្រវាសនាកម្ពស់គាត់ចូល1ម៉ែត្រ8ជាងឯដែរបងប្អូនណាបាទអញ្ចឹងគឺបើកម្ពស់គឺមិនសូវជាចាញ់កីឡាករបរទេសប្រហែលទេបាទសម្រាប់សូត្រវាសនាបាទមិនដូចមេធីមទឿយើងនេះបាទមេធីមទឿយើង1ម៉ែត្រ65បាទឥឡូវបើគុណគ្រូរួចរាល់ហើយបាទយើងจะមើលកម្ពស់មកពេលឈរទឹមគ្នាបាទសូត្រវាសនាខ្ពស់ជាងបាទកីឡាករកម្ពុជាយើង លោកសុវណ្ណ បាទនៅក្នុងគ្រូមកឆាយគ្រូមកមក ត្រៀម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 ប្រពន្ធប្រកួតមើលសេនាគុណខ្មែរយន្តប្រពៃទិគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាប្រេស៊ីលទឹកទី1រ៉ាវ1 បាទទី1បងគ្រូក្រហមបាទសួរ អើយ គ្រូហមមួយបាទ ចូលមកជង្គង់ហមពីសូត្រវាសនា មកជាដល់ពីខៅបោះស្នាមដល់ខៅបាយស្នាមពាត់ទៀតបាទឆ្វេងក៏ពីវាសនាអរហៅទៅហើយបាយស្នាមពាត់ពាត់ឆ្វេងក៏ពីវាសនាពាត់ជាក្រោមដល់ខៅពាត់ជាក្រោមពីខៅនេះផងអពាត់ក្រោមទៀតផងទៀតប្រាក់មួយទៀតអត់ត្រូវទៀត វត្តមានជាក្រោមដល់ពីខៅបាយស្នាមមួយដល់ពីខៅទៅដល់ប្រេស៊ីល អ្នកចេញពីវាសនាឆ្វេងអ្នកមកវាសនាពាត់មួយក្រោមដល់ពីខៅដល់ប្រេស៊ីលវត្តក្រោមមួយវាសនាបាយស្នាមផងបាត់ពីខៅទៅដល់ប្រេស៊ីលអត់លឹកអត់ជាស្នាមរបស់វាសនាដល់យ៉ាងពាត់វិញសងវិញពីដល់ប្រេស៊ីលវាសនាវាសនាអត់ចេញមករួច បាទវាសនាអត់គេបាយឈឺអត់ទៅទៀតពាត់ជើងក្រោមមួយទៀតពីវាសនាពាត់សងពីដល់ប្រេស៊ីលអូហើយកាត់គោបាយឆ្វេងរបស់វាសនាឆ្វេងរបស់វាសនាបាយវិញសងផងបាត់បាយឆ្វេងឆ្វេងខាងស្នាមខាងឆ្វេងពីវាសនាដល់ហើយចាប់កាយចាក់ជង្គង់ដល់ពីដល់ប្រេស៊ីលបាទលោកអ្នកអាចជួយស្វាគមន៍ហើយបាទទៀតពាត់ជាក្រោមពីក្រោមបាយស្នាមពីដល់ប្រេស៊ីលខាងឆ្វេងរបស់វាសនា វត្តឆ្វេងដល់ពីខៅវាយឆ្វេងខាងស្ដាំពីស៊ូវាសនាតោះជើងក្រោមកាត់ជើងក្រោមទៅដល់វាសនាវត្តជើងក្រោមទៅដល់វាសនាអាពីខៅដល់ដល់ប្រេស៊ីលអ្នកពីវាសនាវាយឆ្វេងដល់វាសនាតយតត អូយកែងរាវណាស់ក្បាលអត់សក់ណា ឆ្វេងពីស៊ូវាសនាដល់ជុំគុំដល់ពីវាសនា វាសនានឹងត្រូវចោះឆ្វេងមួយពីវាសនាចោះឆ្វេងឆ្វេងទៀតបោះឆ្វេងវាយឆ្វេងទៅពីវាសនាបោះមកដល់សចូលមកតឡោកាពីទៅហើយ បាទមកកែងមិញហ្នឹងបែកបាត់ហើយបងប្អូននេះបាទមួយកែងរបស់សូត្រវាសនាមួយនេះបើហៅគ្រូពេទ្យមកពិនិត្យសិនបាទកំពុងឲ្យទឹកបាទមិនដឹងថាប្រកួតតបានឬយ៉ាងណាទេបាទគ្រូពេទ្យមើលសិនបាទព្រោះមួយកែងចុងទឹកមិញធ្ងន់មកបែកចើមបាត់ហើយវាធ្លាក់សបកភ្នែកបាត់ហើយបងប្អូនបាទពេលកំពុងឲ្យទឹកនេះបងប្អូនណាបាទ ប្រុងប្រៀបនឹងចូលទឹកទី2ប៉ុន្តែមើលគ្រូពេទ្យពិនិត្យសិនតើតើប្រកួតបានទៀតឬយ៉ាងណាបាទចាំមើលបន្តិចសិនមើលបាទហើយអ្នកឲ្យទឹករបស់ខាងកីឡាករប្រេស៊ីលចេះតែកវីដៃបាទយ៉ាងម៉េចបន្តទៀតបានឬយ៉ាងណាបងប្អូនប្រិមិត្តបាទចាំមើលបន្តទៀតមើលយ៉ាងម៉េចដែរបាទឥឡូវបញ្ជាក់ពីក្រុមគ្រូពេទ្យយ៉ាងម៉េចហើយបាទយ៉ាងម៉េចហើយបន្តការប្រកួតប្រកួតទៀតបានឬយ៉ាងម៉េច បាទអាញាកដាលបានបញ្ឈប់ហ៎ បាទជាគុំអពីវាសនា ធ្វើសញ្ញាបញ្ឈប់ឬក៏យ៉ាងម៉េចបាទយ៉ាងម៉េច បាទគ្រូពីយើងទៅក្នុងទឹកទី1ឡើងឡើងទេមកឯងក្នុងទឹកជុំគុំរបស់វាសនា បាទបញ្ឈប់ការប្រកួតទៅហើយបងប្អូនណាបាទលោកអាញាកដាលធ្វើសញ្ញាបញ្ឈប់ការប្រកួតហើយបាទសម្រាប់អ្នកឲ្យទឹកខាងកីឡាករប្រេស៊ីលគាត់ចង់ឲ្យឈប់ដែរបាទគាត់កវីដៃតាំងពីដំបូងបាទដោយសារតែបែកធំពេកប្រិមត្តណាបាទសម្រាប់កីឡាករប្រេស៊ីលដូច្នេះជ័យជំនះបានមកខាងកីឡាករកម្ពុជាយើងប្រសូតវាសនា បាទបាទលោកគ្រូបាទ